ាច្រើនគឺនៅតំបន់ហ្នឹងបាទមែនតែនបាទអើយអាប់ឲ្យល្អទៀតបាទដាំដល់ហ្នឹងវាល្អហ្មងបាទអូយល្អមែនបាទស្អាតពេលងាចមាត់ត្រីច្រើនទៀតបាទអឺត្រីច្រើននៅតំបន់ហ្នឹងគឺគេអភិរក្សទាំងសត្វត្រីដាមង្គាអីទាំងអស់បាទមកពេញបាទដាំត្រីហ្នឹងតាមដែនហើយល្អទៀតបាទនេះស្ពានដែលគេក្នុងតំបន់ត្រីកងកាងគេធ្វើដើម្បីឲ្យប្រជាពលរដ្ឋគ្រប់មកមើលធ្វើដំណើរកំសាន្តហ្នឹងគឺស្អាតបាទស្អាតមែនតែនបាទស្អាតណាស់នៅជំនាបជូនភាសាទៀតគឺនៅខេត្តកំពតបាទនៅក្នុងសហគមន៍ត្រីកោងកាងបាទនៅក្នុងសហគមន៍ហ្នឹងគេមានបន្ទប់ជួលទៅជួលទៅគេមានកន្លែងស្នាក់នៅជួយជាទីចោលដែរចុះមកធ្វើដំណើរកំសាន្តនៅតំបន់ទីចោលហ្នឹងThank you.
បាក់ខ្មៃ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 ខូចខូចស្លឹកអស់កូនគេឲ្យបែខូចស្លឹកកូនភាពស្អាតអត់ហ៎មើលមើលមើលពូមើលពូស៊ូសិនម៉េចមិនខំហេទិសភាពស្អាតអត់ទិសភាពស្អាតអត់ធ្វើមេដៃមួយមើលមកដល់ភាធ្វើមេដៃមួយស្អាតណាកូនដល់ទៅដល់ទៅ